ព្រឹត្តិយើងមកបន្តបាអាប់ដេតនៅរឿងរ៉ាវព័ត៌មានថ្មីៗនៅក្នុងបណ្ដាញសង្គមជាបន្តទៀតសម្ដេចតេជោហ៊ុនសែនចូលរួមសំគមលោកឌីពេជ្រនិងកញ្ញាហិនច័ន្ទនិរ័ត្នឲ្យចូលរួមការនៅចុងឆ្នាំនេះថាតើបាអត្តបទព័ត៌មាននេះយ៉ាងណាដូច្នេះយើងមកលំអិតបាទទាំងអស់គ្នាសម្ដេចតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានប្រកាសផ្សំផ្គុំឲ្យលោកឌីពេជ្រនិងកញ្ញាហិនច័ន្ទនិរ័ត្នបានរៀបអាពាហ៍ពិពាហ៍នៅខែធ្នូខាងមុខនេះហើយនៅតាមបណ្ដាញសង្គមនៅថ្ងៃទី26ខែតុលាឆ្នាំ2023នេះសម្ដេចតេជោហ៊ុនសែនបានលើកឡើងដូចនេះថាដើម្បីជៀសវាងរាល់មាត់ចាប់មាត់ព្រៀបដោយពាក្យចាស់លោកបានពោលថាមាត់វែងជាងផ្លូវជំរុញឲ្យកូនប្រុសឌីពេជ្រនិងកូនស្រីហិនច័ន្ទនិរ័ត្នក្នុងឋានៈជាឪពុកធំកូនពេជ្រខ្ញុំត្រូវតែចូលរួមរៀបចំឲ្យកូនទាំងពីរបានចូលរោងការទៅតាមប្រពៃណីនៅថ្ងៃទី22ខែធ្នូឆ្នាំ2023កំណត់ថ្ងៃរៀបអាពាហ៍ពិពាហ៍ដែលគ្រួសារទាំងសងខាងនិងស្វាមីខ្លួនបានយល់ស្របតាមខ្ញុំដែលជាអាចារ្យធំរៀបចំពេលវេលាបែបនេះឈាមច្បាស់ប្រកាសជាខាប់ជាងទឹកនិងសង្ឃឹមថាពុំមានអ្នកធ្វើអធិប្បាយណាយកទៅបកស្រាយផ្សេងពីនេះទៀតនោះឡើយព្រឹត្តិការណ៍នេះគឺជាបាតុបតព័ត៌មានបាទតកតងទៅនឹងសម្ដេចតេជោហ៊ុនសែនលោកបានប្រកាសបាទផ្សំគុំឲ្យលោកឌីពេជ្រនិងកញ្ញាហិនច័ន្ទនិរ័ត្នបានចូលរៀបអាពាហ៍ពិពាហ៍នៅថ្ងៃទី22បាខែធ្នូខាងមុខនេះហើយហើយក៏ជាការអបអរសាទរទៅកាន់អ្នកទាំងពីរផងដែរអរគុណប្រសិនបាទជាព្រឹត្តិការណ៍មានជាមតិឬក៏យោបល់អ្វីចង់ខមមិននៅក្នុងវីដេអូនេះកុំភ្លេចបាទផ្ដល់ជាមតិទាំងអស់គ្នាជួបខ្ញុំបាទនៅវីដេអូព័ត៌មានថ្មីៗក្រោយជាបន្តទៀត